ួតនៅសប្តាហ៍ទី4នេះបាទមានសជាតិបាទនិងប៊ីចណាខ្ញុំសរាននឹងធឿនធីបាទគូនឹងប្រាក់លៀនបាទយើងជួបដល់សប្តាហ៍ទី4បាទតែសូមអធិស្ឋានផងដែរបាទផ្លិចរឿងថាមួយសប្តាហ៍ហ្នឹងគឺអត់បានអឺមកចូលរួមនៃការអធិប្បាយដោយសារមានការរវល់បាទយ៉ាងហើយបានចង់ផ្លិចច្រឡំថាអូបើមើលមិនគិតមិនតិចទៅគេឆ្លងផុតមួយសប្តាហ៍ទៀតទៅហើយបាទអញ្ចឹងយើងឈានដល់សប្តាហ៍ទី4បាទសម្រាប់ការប្រកួតអឺសន្សំពិន្ទុគូដណ្ដើមប្រាក់លានស្រាមប៊ីហ្គិនសបឺក Top Fighter សជាតិចណាបាទយកតាត់ស្ដាំមកយើងបាទពីចណាលោកញ៉ាកដាលោកណាន់រិនបាទធាក់ស្ដាំមកយើងសជាតិធាក់ឆ្វេងសងទៅវិញចណាធាក់ឆ្វេងអូស្ដាមរុញបញ្ចេញមួយជាកិច្ចស្វាគមន៍ដល់ស្ដាមអេស្វីងកាស៊ីបសុងតាន់ឆ្វីងបាទលោកឆ្វីងប្រដូតាត់ស្ដាមអ្នកមកជួយឆ្វេងមកតាត់ស្ដាំប្រូទៅវិញហើស្ដាំតាត់ស្ដាំតាត់ស្ដាំគុលកភ្លៅដើរចូលបាទពីចណាឡើងជង្គង់ស្ដាំសងទៅវិញជង្គង់ឆ្វេងរបស់សុជាតិដើរជង្គង់ស្ដាំរបស់ចណាជង្គង់ស្ដាំរបស់ចណាអូយលោកណារិទ្ធញែកបំបាយអីចណាគេហៅថាជង្គង់អាកាសបាទយ៉ារៀងរាវឆ្វេងស្រាំចូលអោបជង្គង់ឆ្វេងជង្គង់ឆ្វេងប្រូទៅវិញលោកអញ្ញាកណាញែកបំបាយធាក់ឆ្វេងខាងស្រាំប្រូឆ្វេងស្រាំខាងស្រាំជង្គង់ឡើងជង្គង់ឆ្វេងជង្គង់ប្រូជង្គង់ឆ្វេងអញ្ញាកណាញែកគាត់ឆ្វេងខៅស្ដាំប្រូទៅវិញបាទជង្គង់ឆ្វេងជង្គង់ឆ្វេងបាទចាប់ទឹកទី1ខ្ញុំបកកាន់ Ginsburg Top Fighter គូនៅណាប្រាក់លៀនទឹកទី2មានសេចក្ដីនឹងប៊ីចណាបាទបាទរុញផ្ទប់ខៅស្ដាំម្ដាយថែមញ៉ាចណាបាទឡើងយើងឈ្វេងចោលជូលអោបមកកាច់ឡើងជួងឆ្វេងបាទលឿនអាកដាលញៀចមកឯងចេញដល់ការប្រកួតបដូរកណាប់ដៃគាត់ជើងក្រោមលោកស្ដាំសងកែងឆ្វេងបាទសងឆ្វេងទៅវិញស្ដាំទៅវិញបាទកែងឡើងជួងស្ដាំឆ្វេងមួយទៀតបាទពីសុជាតិជួងស្ដាំរបស់សុជាតិបាទលឿនអាកដាលញៀចមកឯងចេញដល់ការប្រកួតបាទខាវឆ្វេងស្ដាំកៅស្រាំចូលអោបឡើងជង្គង់ជង្គង់បាទកាច់រមូលមករុញផ្ទប់នឹងខ្សែរេងលើអញ្ញាកដាលបំបាយញាចេញយ៉ាមកជើងស្វាត់ស្រាំកៅស្រាំតាត់ស្រាំលូកស្រាំបន្ថែមស្ដាំម្ដាយថែមទៀតបាទតាត់ជើងក្រោមខៅស្ដាំសងវិញពីសុជាតិកៅស្រាំឡើងជង្គង់ឆ្វេងស្រាំទិសជាតិសងស្ដាំមកវិញចណាជង្គង់ស្ដាំរបស់សុជាតិស្ដាំរបស់សុជាតិជង្គង់បាទលើអាកដាលញៀចមិនបែក
ដល់កែមគូទៀតមិនដល់ទៀតបាទគាត់ជើងក្រោមផុតជង្គង់ស្ដាំកែងស្ដាំថែមឆ្វេងកែងមកបេះផុតកែងស្ដាំមួយចាណាកែងរបស់ចាណាខាវស្ដាំរបស់ចាណាកែងមួយចូលអោបជង្គង់ឆ្វេងរបស់សុជាតិបំៃដល់លឿនអាញាកដាលរាក់មួយជើងកដាលដើមទ្រូងបាទពីសុជាតិសុជាតិទាត់ជើងក្រោមអេបាទកែរកកាប់អោយទាត់ស្ដាំបន្ថែមទៀតទាត់ស្ដាំមួយទៀតដើរចូលឡើងជង្គង់ស្ដាំសងទៅវិញរមូលមករញផ្ទប់ឡើងកែងកែងសងចូលអោបឡើងជង្គង់ជង្គង់បាទលើអាញាកដាលញៀយបំៃអាចស្រ័យបងដែរពូពេលខ្លះបាំងមកគោរិញដែរទាត់ជើងក្រោមត្រកងក៏លបូតទៅវិញឡើងជង្គង់ស្ដាំបាទពីសជាតិអាញាកដាលញៀយមកកដាលបាទទៅណានរត់ឆ្វេងមកដែរផ្ទៃមុខគាត់ជើងក្រោមបាត់មកកែងឆ្វេងមករបស់សុជាតិកែងមិនដល់ទេពីចាណាបាទជង្គង់មួយជង្គង់ឆ្វេងរបស់សុជាតិលើអាញាកណ្ដាលញែកបំៃកណ្ដាលគេដាក់ឆ្លៀតឆ្លៀតតែកំឆ្លៀតឲ្យខុសលក្ខណ្ឌិកៈនៃការប្រកួតបាទកាច់បោកប្រួលមួយចាប់ទៅគេពីទទួលនៅមេដាយមាសទួនទួន2ចំនួន2017-2018 ក្នុង Mong Selection ដែលជាលំដាប់មេដៃមាសនៃស្រាបៀលំដាប់ពិភពលោករបស់ Gensberg បាទសុជាតិនិងចាណាបាទគាត់ស្រាមរបស់ចាណាលោកគាត់ស្រាមសងទៅវិញគល់កំលើគាត់ស្ដាំជើងក្រោមគាត់ស្ដាំត្រកងធាក់ចេញជង្គង់ហើយឆ្វេងស្ដាំអោបផ្ទប់ជង្គង់ស្ដាំជង្គង់កែងមួយអោបគ្រៀកកែងស្ដាំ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 កែងឆ្វេងខាវស្ដាំបាទចិនណាជង្គង់ឆ្វេងរបស់សុជាតិប្រូម្នាក់មួយជង្គង់រញ៉ាកណ្ដាលញៀចបំៃចេញគាត់ជើងក្រោមតើសុជាតិសុជាតិទាត់ស្រាមគល់កំលើទាត់ស្រាមគល់កំលើមួយទៀតចិនណាចូលអោបឡើងជង្គង់ប្រូម្នាក់មួយជង្គង់ជង្គង់ស្រាមសងស្រាមទៅវិញជង្គង់ស្រាមរបស់សុជាតិជង្គង់ស្រាមជង្គង់ឆ្វេងជង្គង់លោកអាញាកាញៀចបំៃចេញរាក់មួយជើងឆ្វេងរាក់ស្ដាំចូលអោបរញផ្ទប់ឡើងជង្គង់លោកអាញាកាញៀចបំៃលោកស្ដាំខៅស្ដាំបន្ថែមរាក់មួយជើងជើងក្រោមអោបជង្គង់ឆ្វេងកែងមួយអូហយជង្គង់ជង្គង់កែជង្គង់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 បាទលោកណារ៉េតនិយាយបបាយចេញទាត់ជើងក្រោមមួយជើងអូយបាទសុជាតិទាត់ជើងក្រោមមួយទៀតបាទទៅលើចាណាជង្គង់ឆ្វេងរបស់សុជាតិបាទទាត់ស្រាមសុជាតិទាត់ស្រាមមួយទៀតអោកោជ្រុកកំឆ្លាប់ឡើងជង្គង់ឆ្វេងលើអាញាកណ្ដាលញៀចយកម៉ៃជិញទាត់ប្រដូម្នាក់ជើងទាត់ស្រាមម្ដែមអើយម៉េចហើយចាន់ណាម៉េចហើយ3តែ2ជើងសោះបាទ5បាទពីរជើងចំកន្លែងពិបាកបាទជើងចុងក្រោយអមាញ់មិញចូលគល់កំលើនេះ9បាទបាទអញ្ចឹងឃើញថាចាណាមិនអាចស៊ូបន្តទៀតបានទេបាទសម្រាប់ជើងចុងក្រោយបាទរបស់មាសជាតិបាទចំកន្លែងឈឺចំកន្លែងឈឺធម្មតាទេអ្នកប្រដាល់មិនដេកទួលរមូលសំក្រេចទេបាទគាត់ផ្លាប់ជង្គង់មួយសិនណា
មួយជើងតាមទៀតផ្លាច់មួយអូយបាទទៅទាំងព្រមដែរបាទមិនដាក់កកូនកុយឲ្យរមូលឈឺណាស់ចាំមកកន្លែងហ្នឹងបាទបើមិនជឿដាក់ខ្លួនឯងសាក់មើលនឹងកឈឺរមងបាទលោកស្រីប្រិមិត្តទូរជាសនិកជនជាទីក្រុមនឹងជាទីមេត្រីបាទអ៊ីសាស្រាប៊ីគិនស្បើកំភ្លេចផលិតកម្ពុជាកំពុងដើម្បីមានឱកាសឈ្នះរង្វាន់យាររថយន្ត Ford Ranger ម៉ូតូ Yamaha FZ ទឹកប្រាក់មួយរៀលបាទបាទ1ដុល្លារបាទរៀលគិតជាខ្មែរបាទ1ដុល្លារ5ដុល្លារបង្គុលក្រហម100ដុល្លារនិង1500ដុល្លារបាទមានសិទ្ធិឈ្នះប៊ីចណាដោយប៊ីចណាបោះបង់ការប្រកួតនៅទឹកទី3